ជំរាបសួរប្រិយមិត្តទាំងអស់គ្នាដែលកំពុងតាមដានទស្សនាជាមួយនឹងវីដេអូរបស់ខ្ញុំថ្ងៃនេះខ្ញុំសហការជាមួយនឹងលុយអូតូធ្វើបទបង្ហាញតាក់ទងនឹងរថយន្តលុយស៊ី 305L ចង់ដឹងថាគ្រឿងក្រមរបស់វាមាំប៉ុណ្ណាស៊ីសាំងកម្រិតប៉ុណ្ណាតម្លៃប្រមាណតាមដានទស្សនាជាមួយនឹងវីដេអូរបស់ខ្ញុំពីដើមដល់ចប់តែឥឡូវខ្ញុំនាំអ្នកទាំងអស់គ្នាទៅជួបជាមួយនឹងវីដេអូរបស់ខ្ញុំ highlight 20 seconds សិនតោះថាជាមួយនឹងរថយន្តលុយស៊ី 305L នេះគឺដំណើរការដោយម៉ាស៊ីនសាំងពីស្តង់ចំនួន6ដែលរៀបជាអសវីដែលកម្លាំងជុករបស់វាគឺ 3.5L ហើយចំពោះប្រអប់លេខរបស់វាគឺ6វគ្គអូតូដែលយើងអាចដំណើរការបានជាលក្ខណៈអូតូក៏បានហើយ manual ជាមួយនឹង tronic ក៏បានហើយបើនិយាយពីចំនួនប៉ង់របស់វាវិញគឺចំនួនប៉ង់2មានថា all wheel drive AWD ហើយបើសិនជាយើងនិយាយពីយានកង់បងប្អូនខ្ញុំចង់បញ្ជាក់ពីយានកង់របស់វាគឺវង20ដំណើរការដោយសំបកកង់ Priston ហើយចំពោះហ្វ្រាំងរបស់វាគឺប្រភេទ ABS ហើយបើនិយាយពី suspension គឺប្រព័ន្ធទប់លំនឹងគឺអេមមែនទែនជាមួយនឹងរថយន្តយាហោម៉ាលុយស៊ីនេះគឺ suspension របស់វាគឺជា Lexus concept ប្រើធន់ដែលមានអាយុកាលប្រើប្រាស់រហូតទៅដល់8ឆ្នាំទៅ10ឆ្នាំឬក៏អាចដល់13ឆ្នាំតាមតែអាយុកាលរបស់វាហើយបើយើងនិយាយពីប្រព័ន្ធតួរបស់វាតែម្ដងបើនិយាយតួខាងក្រៅរបស់វាគឺស្រោបទៅដោយដែកគឺដែកហើយលាយជាមួយនឹងកាងជ័រហើយបើនិយាយពីភ្លើងរបស់វាវិញគឺវា design ជាមួយនឹងអំពូលពុច3ជួរអ្នកនរអត់ឃើញទេ1 2 3សញ្ញានេះគឺសញ្ញា LED ហើយជាមួយនឹងបណ្ណាមុខរបស់វាគឺមានជាមួយនឹងគេហៅថា cruise control ជាមួយនឹងកាមេរ៉ា360នៅជាមួយ logo នេះគឺមិនអត់ប្រយោជន៍ទេសម្រាប់រថយន្ត Lexus 305L គឺ logo នេះមានជាមួយនឹង radar cruise control ដែលនៅពីក្រោយនេះគឺជា radar cruise control ហើយបើនិយាយពីយានកង់របស់វាវិញបើសិននិយាយពីយានកង់របស់វាវិញគឺមានជាមួយនឹងប្រកបជាមួយនឹងកាវដែលយើងមើលទៅឃើញពណ៌របស់វាគឺច្រើនមែនទេមានជាមួយនឹងពណ៌ធម្មតាមានជាមួយនឹងពណ៌រាងខ្មៅហើយនឹងមានជោមួយទៀតអញ្ចឹងយានកង់ប្រភេទនេះគឺផ្លែកដែលបងប្អូនពិបាកនៅក្នុងការរត់ទិញនៅលើទីផ្សារហើយបើនិយាយពីកញ្ចក់របស់វាវិញគឺក្តារអូតូដែលមានប្រកបជាមួយនឹងកាមេរ៉ាមានជាមួយនឹងបឡាញ Sport មានថាទៅពេលដែលគេឡើងវ៉ាជើងគឺភ្លើងកញ្ចក់នេះចេញភ្លើងភ្លឹបអញ្ចឹងងាយស្រួលហើយបើយើងនិយាយពីចំភៀងរបស់វាវិញបងប្អូនគឺមានជាមួយនឹង Scroll បាតសៃនេះអូខេហើយចំពោះរថយន្ត 305L យើងអាចចំណាំបានគឺយើងមើលពីខាងក្រោយបងប្អូនដល់ពេលដែលបងប្អូនចូលមកដល់ខាងក្រោយរថយន្តទាំងនោះគឺបងប្អូននឹងឃើញថារថយន្ត RX 350L ដែល L នេះគឺតំណាងឲ្យពាក្យថា long មានថា wide ហើយចំពោះខាងក្រោយវិញគឺមានភ្លើងជាមួយនឹង LED អីធម្មតាដូចជាមួយនឹងរថយន្ត305ក៏ដូចជារថយន្ត RX 300ដែរប៉ុន្តែចំពោះខាងក្រោយវិញបើយើងមើលពីខាងក្នុងវិញអូខេហើយយើងក៏អាចតម្លើងហើយខាងក្រោមនេះបងប្អូននេះគឺមានបង្កប់ជាមួយនឹងវីដេអូមានដាក់ជាមួយនឹងវីដេអូហើយប្រដាប់ដោះកង់សកូអីគឺនៅនេះទាំងអស់ហើយបើនិយាយពីរថយន្ត 305L នេះបើសិនជាបងប្អូនគិតថាវាទាបវាមិនទាបទេគឺកម្ពស់របស់វាគឺស្មើជាមួយនឹង507គាត់ថាវាអត់មានបូមឡើងចុះដូច507តែប៉ុណ្្នឹងឯងនេះគឺកម្ពស់របស់វាគឺខ្ពស់ល្មមតែយើងធ្វើការបើកបរនៅលើផ្លូវដែលមានទួលឬក៏មានអីគឺយើងបើកបានមកស្រួលមកនេះគឺកែងដៃរបស់ខ្ញុំឬក៏ខ្ញុំអាចយកទូរស័ព្ទរបស់ខ្ញុំមកដាក់ឲ្យបងប្អូនមើលនេះគឺប្រហែលជា2ទូរស័ព្ទដៃរបស់ខ្ញុំគឺ iPhone 7 Plus របស់ខ្ញុំនេះគឺប្រហែលជា2มันស្មើជាមួយនឹងកម្ពស់របស់វាអញ្ចឹងសម្រាប់បងប្អូនដែលកំពុងតែរត់ទិញគាត់ងាយស្រួលហើយចំពោះកម្រិតស៊ីសាំងវិញខ្ញុំចង់បញ្ជាក់បងប្អូនដែលគាត់ចូលចិត្តប្រើជាមួយនឹងរថយន្តប្រភេទ SUV ចំពោះរថយន្ត 305L នេះគឺមិនសូវជាស៊ីសាំងប្រមាណទេ100គីឡូផ្លូវលាតចន្លោះពីកុងទ័រ80ទៅ100កម្រិតស៊ីសាំងតែ8លីត្រទេផ្លូវលាតគឺស៊ីតែ8លីត្រទេបើសិនជាយើងប្រើជាមួយនឹង option ធម្មតា manual ហើយនឹងមួយទៀតយើងប្រេងម៉ាស៊ីនល្អហើយយើងកំដោសម្បកកង់យើងអីណាគឺកម្រិតស្តង់ដារបស់វាហើយបើសិនជាយើងបើកល្បឿនលឿនពីនឹងអាចរហូតទៅដល់10លីត្រឬ11លីត្រឬក៏យើងបើកក្នុងទីក្រុងក៏ប្រហែលជា10ទៅ11លីត្រព្រោះដោយសារតែស្ទះឬក៏អាស្រ័យលើផ្លូវចង្អៀតឬក៏ការប្រឆេះនឹងគឺយូរអូខេអញ្ចឹងខ្ញុំនាំអ្នកទាំងអស់គ្នាទៅមើលពីខាងក្នុងម្ដងថាតើ
រថយន្ត 350L មានលក្ខណៈពិសេសវាខ្លះជាមួយនឹងខាងក្នុងដែលគេហៅថាប្រព័ន្ធបញ្ជាខាងក្នុងទាំងមូលមានដូចជាកុងទ័រមានដូចជា player មានដូចជាពងសុវត្ថិភាពអញ្ចឹងតោះតាមដានទស្សនាខាងក្នុងជាមួយខ្ញុំទាំងអស់គ្នាតោះអូខេចូលក្នុងបងប្អូនអស់គ្នាឥឡូវខ្ញុំចូលមកដល់ខាងក្នុងរថយន្ត Lexus Rx350 L ហើយអញ្ចឹងខ្ញុំនឹងឆែកឆេរខាងក្នុងថាតើមានអីប្លែកមានអីសំខាន់មានអី special មានអីដែលជួយបងប្អូនបានច្រើនអញ្ចឹងបងប្អូនចាំតាមដានទស្សនាជាមួយនឹងវីដេអូយើងគឺឥឡូវយើងចាប់ដើមខ្ញុំចូលមកដល់ភ្លាមគឺខ្ញុំឆែកជាមួយនឹងសោជាមួយនឹងរថយន្តនេះមានសោចំនួន3គ្រាប់ដែលសោទី1គឺសោធម្មតាសោទី2គឺសោធម្មតាដែរឬក៏គេអាចហៅថា smart key ហើយចំពោះសោមួយទៀតគេហៅថាសោ chipអូខេប៉ុន្តែចំពោះរថយន្ត 350L នេះក៏មាន option មួយគឺបញ្ជាឆេះពីចម្ងាយដែរគឺមានន័យថាយើងអាចបញ្ជាឲ្យវាធ្វើការបញ្ឆេះទុកចោលពីចម្ងាយបានដូចរថយន្ត 517 Black Edition ឬក៏ 517 option មកពីអារ៉ាប់អញ្ចឹងយើងចាប់ដើមនិយាយពីខាងមុខវិញថាតើមានអីគេខ្លះអញ្ចឹងកុំឲ្យហប់កុំឲ្យនេះខ្ញុំសុំបញ្ឆេះម៉ាស៊ីនបន្តិចទី1គឺយើងមានជាមួយនឹងគេហៅថា Head Up Display ដូច517ដែរគឺកុងទ័រផុសនៅលើអេក្រង់បងប្អូនប្រហែលជាមើលអត់ឃើញទេព្រោះដោយសារតែបងប្អូនអង្គុយខុសពីកន្លែងបងប្អូនអង្គុយគឺផ្សេងកន្លែងខ្ញុំអង្គុយគឺសម្រាប់តកង់អញ្ចឹងមានតែតកង់ទេដែលអាចមើលឃើញហើយចំពោះ head up display វិញគឺបង្ហាញជាមួយនឹងព័ត៌មានមានដូចជាកុងទ័រមានដូចជាប្រព័ន្ធនៃការស៊ីប្រេងក៏ដូចជា notification ប៉ុន្តែគួរឲ្យសោកស្ដាយដែល notification នៅសម្រាប់គឺប្រើអត់ការទេយើងមើលពីខាងឆ្វេងមកវិញគឺមានជាមួយនឹង remember seat មានជាមួយនឹងការ design ជាមួយនឹង scroll មានចំភៀងនេះគឺ design ជាមួយនឹងស្បែកហើយបើយើងនិយាយពីប្រព័ន្ធនៃការបញ្ជាកញ្ចក់មានកញ្ចក់កដោបអូតូមានអីនេះកញ្ចក់កដោបអូតូណាហើយបើយើងមើលពីខាងស្ដាំដៃវិញគឺមានជាមួយនឹងភ្លើងអូតូមានន័យថាយើងបើកអូតូ Adaptive Headlight មានន័យថាភ្លើងនៅពេលគេមកពីមុខវាតម្លាក់ភ្លើងឲ្យអូតូហើយនឹងវាពេលគេទៅផត់វានឹងបើកភ្លើងមកវិញប៊ូតុងបន្ទាប់ទៀតគឺជាប៊ូតុងមួយសម្រាប់យើងបើកគូតក្រោយនៅពេលដែលយើងមានបញ្ហាអីកើតឡើងដែលយើងត្រូវចេញតាមគូតក្រោយឬក៏យើងត្រូវការឲ្យអ្នកនៅក្រោយគាត់យកឲ្យវ៉ាន់ឬក៏អីយើងអាចប្រើជាមួយនឹងប៊ូតុងខាងនេះបានហើយមួយទៀតគឺ Head up display គឺផ្ដើមដល់អក្សរ AUD នេះ AUD ខាងនេះគឺដើម្បីយើងដាក់ថា head up display មានថាអេក្រង់ផុសនៅលើចង់មានថាអេក្រង់ផុសនៅលើកញ្ចក់អូខេហើយមួយទៀតគឺកាមេរ៉ាចំពោះកាមេរ៉ារថយន្តមួយនេះគឺកាមេរ៉ារបស់វាគឺកាមេរ៉ា360ដឺក្រេនេះគឺ360ដឺក្រេបងប្អូនឃើញហើយនេះហើយជាមួយនឹងចង្កូតរបស់វាវិញគឺអ្នកទាំងអស់គ្នាអាចអាចស្បានគេហៅថា4របៀបទៅមុខទៅក្រោយលើក្រោមអញ្ចឹងយើងអាចសេរីបានទាំងអស់នេះគឺខ្ញុំកំពុងតែសេរីជាមួយនឹងចង្កូតខាងនេះតែម្ដងគឺមានជាមួយនឹងប៊ូតុង Smart Key ហើយនេះគឺជាគេហៅថាប្រដាប់ជូតកញ្ចក់ចាំបងប្អូនដែលបើកឡើងគាត់ដឹងហើយមានថាប្រាក់យើងបញ្ជាជាមួយនឹងជូតកញ្ចក់ជូតអីចឹងណាហើយខាងនេះវិញគឺយើងបញ្ជាជាមួយនឹងភ្លើងមកវាភ្លើងបិទបើកឬក៏ភ្លើងសញ្ញាឆ្វេងស្ដាំហើយចំពោះនឹងភ្លើងដែលគេហៅថាភ្លើងទឹកបាញ់ភ្លើងខាងមុខទឹកបាញ់ភ្លើងខាងមុខនេះគឺយើងបញ្ជាវានៅពេលណាគឺយើងបើកភ្លើងឲ្យហើយសិនមកហើយបន្ទាប់មកយើងជួយបាញ់ទឹកកញ្ចក់មកវានឹងបាញ់ទឹកលាងភ្លើងដូចគ្នាប៉ុន្តែលុះត្រាតែយើងបើកភ្លើងមិនវាចេញទឹកបាញ់ភ្លើងប៉ុន្តែបើសិនតែយើងអត់បានបើកភ្លើងទេវាអត់ចេញឲ្យទេហើយបើយើងមើលពី option សំខាន់របស់វាវិញនៅខាងស្ដាំដៃរបស់យើងនេះគឺជា option សំខាន់ទាំងអស់របស់វាគឺសំខាន់ខ្លាំងចំពោះរថយន្តនេះហើយចំពោះ player ខ្ញុំអត់និយាយទេព្រោះដោយសារតែ siren sound របស់វាគឺជា standard របស់ Lexus ហើយកម្រិតនៃការឬគឺបងប្អូនដឹងហើយពីគុណភាពរបស់ Lexus ហើយចំពោះរថយន្តនេះផងដែរគឺមានជាមួយនឹងឆាច wireless ឆាច wireless ដែលយើងប្រើជាមួយនឹង iPhone 8 iPhone XS ឬក៏ Samsung Galaxy S10 S9 យើងអាចប្រើជាមួយនឹងឆាច wireless នឹងអង្គមនេះបានហើយអ្វីដែលពិសេសមួយទៀតគឺសម្រាប់បងប្អូនស្រីស្រីដែលគាត់ឈប់ stop ឈប់អីគឺរថយន្តនេះគឺមានជាមួយនឹង hold on នេះគឺ hold on មានន័យថាយើងចុចនៅពេលដែលយើងជាប់ stop យើងគ្រាន់តែជន់ frang មួយមកវាជាប់ហើយនៅពេលដែលយើងបាច់ដោះលេខទៅលេខ N ឬក៏លេខ D ឬក៏លេខ P យើងមិនបាច់ទេគឺយើងនៅលេខ D ដដែលហើយនៅពេលដែលចាប់ stop យើងគ្រាន់តែជន់ទៅទៅហ្មងហើយបើយើងនិយាយពីខាងក្រោយវិញគឺម៉ៅមានន័យថាវាប្រើជាមួយនឹងម៉ៅនេះម៉ៅដូច517ដែរហើយនៅខាងនេះវិញគឺយើងបញ្ជាជាមួយនឹងគេហៅថាប្រដាប់ដាក់ប្រអប់ហើយប្រដាប់ដាក់ប្រអប់វាចែកចេញជា2ប្រភេទវាមានទី1គឺនៅពេលដែលយើងចុច reset របស់វាឡើងមកវិញទាំងអស់ទាំងដងរុញកៅយើងឡើងមកលើគឺខ្ញុំដាក់ចូលចេះមានន័យថានៅពេលដែលយើងដាក់វាជ្រៅហើយបន្តមកទៀតយើងគ្រាន់តែចង់បានកែវរបស់យើងវិញគឺយើងគ្រាន់តែចុចចេញមកវាឡើងមកនេះនរនេះមើលនេះឃើញទេអញ្ចឹងសម្រាប់កែវ Amazon ឬក៏អីចឹងយើងអាចចុចបញ្ជាឡើងចុះបានឃើញទេហើយចំពោះកៅអីរបស់វាវិញគឺមានកៅអីក្តៅកៅអីត្រជាក់មានទាំងអស់គឺងាយស្រួលហើយបើយើងនិយាយពីប្រព័ន្ធប៉ងវិញប្រព័ន្ធប៉ងយើងអាចបញ្ជាមូលរបស់វាបានចំនួន6ប្រភេទទី1គឺ Eco Normal ឬក៏មួយទៀត Comfort ហើយមួយទៀត Sport ហើយនិង Sport Plus
ហើយយើង reset គឺយើងចុចអានេះវិញមកគឺ reset មកជា normal វិញយើងចុចចិត្តហើយនេះគឺប្រព័ន្ធតុបលំនឹងនៅពេលដែលយើងបើកចង់ឲ្យវាខ្លោងខ្លាំងយើងអាចចុចបិទវាទៅវាខ្លោងខ្លាំងហើយមានន័យថាវាលេងតុបលំនឹងឲ្យយើងហើយអញ្ចឹងយើងប្រើវានៅពេលដែល trip ហើយនៅពេលដែល lock ប៉ុងគឺយើងប្រើនៅពេលដែលចង់ឲ្យប៉ុងក្រោយរបស់វាគឺមានន័យថាវាដែលវារត់ធម្មតានឹងគឺ all wheel drive ប៉ុន្តែនៅពេលដែលយើងចុច lock ប៉ុងគឺប៉ុងខាងក្រោយពីរនេះគឺអត់ all wheel drive មួយយើងទេគឺវារត់ស្មើគ្នារហូតអញ្ចឹងយើងអាចកាត់បើថាទឹកស្មើក្បាលជង្គង់ឬក៏ទឹកស្មើកជើងអីចឹងយើងរត់កាត់វាចឹងយើងរត់ទៅវារេចឹងអញ្ចឹងយើងចុចឡុកប៉ុងមកវាលេងរេហើយអូខេខាងក្នុងនេះវិញគឺមានកន្លែងដោត flash មានកន្លែងដោត USB ហើយជាមួយនឹងគេហៅថាដោតមួយទៀតគឺសម្រាប់យើងដោតជាមួយនឹងដោយ auxiliary មានដោយគេហៅបំពាក់បន្ថែមហើយបើយើងនិយាយពីខាងនេះវិញគឺមានជាមួយនឹងគេហៅថាអាគុយសម្រាប់យើងដាក់ឆ្នាំងសាក 12V បំលែងភ្លើងឬក៏អីយើងអាចប្រើនេះបានហើយចំពោះប្រអប់នេះវិញគឺលក្ខជា2តង់ឧបមាថាយើងមានកាបូបលុយឬក៏យើងមានអីចឹងយើងចង់លាក់វាគឺយើងអាចដាក់នៅខាងនេះគឺយើងអាចលាក់វានៅក្នុងខាងក្នុងនេះបានឬក៏ឧបមាថាយើងមានរបស់សំខាន់ដូចនេះយើងអាចដាក់ចូលទៅក្នុងនឹងបានជាមួយនឹងរថយន្តនឹងហើយបន្តមកទៀតជាមួយនឹងពូកស្បែកខ្ញុំចង់បញ្ជាក់បងប្អូនថាជាមួយនឹងពូកស្បែករបស់វាវិញគឺកម្រិតរបស់វាគឺកម្រិតលេខ2បន្ទាប់ពីរថយន្ត Rolls-Royce មកគឺវាជាប្រភេទកម្រិតលេខ2អញ្ចឹងកម្រិតលេខ2គឺយើងទទួលយកបានហើយហើយចំពោះពូកស្បែករបស់វាគឺ design មកគឺមានលក្ខណៈផ្លែកដែលមានលក្ខណៈសាមញ្ញលក្ខណៈតម្រូវថាគឺជាប្រភេទគេហៅថាបើសិនជាបរោះវិញគឺគេហៅថាគ្រប់លក្ខណៈហ្មងបើយើងមើលទៅគឺសាមញ្ញស្អាតសង្ហាអូខេអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនថាតាប់ឡូមួយនេះនេះគឺតាប់ឡូទាំងមូលគឺ design ជាមួយនឹង chrome ដែលបង្កប់ជាមួយនឹង titanium ហើយបើយើងនិយាយពីខាងនេះវិញនេះគឺបងប្អូនគឺថននេះគឺយើងអាចដាក់ឲ្យវ៉ាន់បានច្រើននិយាយទៅគឺការ design មកគឺទំនើបលក្ខណៈ luxury SUV luxury SUV SUV ពាក្យពេញរបស់វា sport utility vehicle អញ្ចឹងបងប្អូនតោះទៅមើលខាងក្រោយជាមួយខ្ញុំថតទី2ទៅជាមួយខ្ញុំថតទី2ម្ដងតោះអូខេឥឡូវខ្ញុំមកដល់ថតទី2ខ្ញុំនាំបងប្អូនមកអង្គុយនៅថតទី2ហើយជាមួយនឹងថតទី2នេះគឺបងប្អូនអាចឃើញហើយគឺយើងអាចសេរីបានគ្រប់ប្រភេទដែលយើងអាចសេរីបានហើយខ្ញុំគិតថាវាអត់ចៀតទេគឺខ្ញុំអាចដាក់ជើងបានមកស្រួលហើយខ្ញុំអាចសេរីក្អីទៅមុខទៅក្រោយបានទៀតហើយអ្វីដែលពិសេសគឺបងប្អូននៅកន្លែងនេះគឺមានជាមួយនឹងរីដូមកស្រាប់ហើយចំពោះ DVD នេះគឺពីមុនមកយើងសម័យថាមានតែ5.7 ទេមានអាហ្នឹងឬក៏រថយន្តទំនើបស៊េរីខ្ពស់ឬក៏ option full ចំពោះរថយន្ត 350L ក៏មានជាមួយនឹង DVD ក្រោយដែរនេះបងប្អូន DVD ក្រោយដែលយើងអាច play ជាមួយនឹងតន្ត្រីឬក៏អីបានហើយចំពោះខាងនេះវិញគឺយើងអាចលេងជាមួយនឹងគេហៅថានេះដាក់កែវដាក់អីទឹកបានណាហើយកានេះគឺយើងអាចដាក់ជាមួយនឹងកាប្រភេទឆ្នាំងសាក់នេះគឺយើងគេបំភ្លេចដែរបន្ថែមជាមួយនឹងឆ្នាំងសាក់មានន័យថាលុចស៊ីគឺគិតកន្លែងហ្នឹងគឺគិតខ្លាំងមែនទែនមានន័យថាបងប្អូនមួយចំនួនគាត់នៅពេលដែលប្រើឥឡូវគឺគាត់ជីឡានគឺគាត់ចុចទូរស័ព្ទហើយអញ្ចឹងលុចស៊ីអត់ភ្លេចទេជាមួយនឹងឆ្នាំងសាក់នេះគឺឆ្នាំងសាក់ដែលគាត់អាចដាក់ឲ្យយើងសាក់ថ្មបានហើយអេក្រង់វ៉ូលីមហើយយើងដាក់ tele ដាក់អីនៅក្នុងនឹងទាំងអស់ហើយដាក់កែវទឹកបានអូខេអញ្ចឹងយើងអាចបើសិនជាយើងមានគ្នាច្រើនឬក៏យើងអាចដាក់ដៃដាក់អីចេះក៏បានឬក៏អីចឹងនិយាយទៅគឺងាយស្រួលសម្រាប់មួយនឹងអូខេជាមួយនឹងរថយន្ត 350L នេះខ្ញុំគិតថាប្រហែលជាបងប្អូនស្រីៗប្រកាសជាពេញចិត្ត 100% ហើយព្រោះដោយសារចង្កូតរបស់វាគឺធូរមែនទែនធូរជាង Range Rover Evoque ទៀតអូខេឥឡូវខ្ញុំចាប់ផ្ដើមបើកគ្នាមកគឺមានថាខ្ញុំត្រូវការឡើងទៅកៅអីក្រោយអញ្ចឹងកៅអីក្រោយធម្មតាគឺវាអត់ទាន់បាន relax ទេប៉ុន្តែយើងអាច relax វាបាននៅទ្វារខាងស្ដាំពីខាងស្ដាំព្រោះវាគិតថាវាធ្វើកងតាក់នៅខាងស្ដាំដោយសារតែគិតថាឡានចង្កូតឆ្វេងគឺគេភីច្រើនឈប់ខាងស្ដាំអញ្ចឹងអ្នកឡានដំណើរជាមួយគឺនៅខាងស្ដាំអញ្ចឹងយើងចុចខាងនេះមកដើម្បីតម្លើងកៅអីវាឡើងសិនតែឥឡូវយើងចុចកៅអីនេះសិនដើម្បីតម្លាក់កៅអីនេះចុះសិនគឺយើងតម្លាក់កៅអីចុះហើយយើងរុញមកមុខវិញណានេះគឺយើងរុញកៅអីនេះមកមុខហើយបន្ទាប់មកទៀតយើងចុចរីឡាក់កៅអីនេះឡើងនេះគឺយើងកំពុងតែចុចកៅអីនេះឡើងហើយអូខេនេះគឺកៅអីវាឡើងហើយនេះបងប្អូនឃើញទេនេះលើអូខេឥឡូវអូខេឥឡូវខ្ញុំចាប់ផ្ដើមឡើងហើយពេលដែលបន្ទាប់ពីនេះមកខ្ញុំចាប់ផ្ដើមឡើងទីឃើញទេម៉ូមសម្រាប់ក្មេងៗអង្គុយនៅក្រោយហើយនេះកន្លែងយើងបញ្ជាម៉ាស៊ីនត្រជាក់បាទអីគឺនៅកន្លែងនេះទាំងអស់យើងអាចបញ្ជាម៉ាស៊ីនត្រជាក់ខ្លួនយើងបាននេះខ្ញុំកំពុងបើកម៉ាស៊ីនត្រជាក់ខ្លួនឯងនិយាយទៅក្រុមការងារខេមខាអាចអង្គុយអស់មើលទៅយើងគ្នា6 7នាក់អីល្មមនេះគឺយើងអាចអង្គុយអស់អូខេនេះគឺកៅអីក្រោយរបស់វាលូតឡើងនេះឃើញទេលូតឡើងអា
មិញលូតឡើងឃើញហ្នឹងយើងអាចលូតឡើងវាបានអូខេនិយាយទៅគឺមកអង្គុយស្រួលនេះគឺខ្ញុំមានធំណាខ្ញុំមានធំខ្ញុំនៅអង្គុយបានអូខេអញ្ចឹងតម្រាំយើងឧទាហរណ៍ថាយើងធ្វើដំណើរទៅណាទៅណាមានកូនក្មេងច្រើនឬក៏យើងទៅលេងសិមរៀបលេងអីអញ្ចឹងណាយើងប្រើកៅអីហ្នឹងហ្មងអូខេឥឡូវយើងចាប់ផ្ដើមដាក់វាចូលវិញអូខេឥឡូវខ្ញុំដាក់វាចូលវិញហើយខ្ញុំដាក់វាចូលវិញមិនយើងអាចបិទវាបានឥឡូវខ្ញុំដាក់វាចូលវិញហើយធម្មតាវាហៀងទៀតតិចហើយអូខេឥឡូវចាប់ផ្ដើមតម្លាក់កៅអីចុះវិញឥឡូវកាមេរ៉ាចូលមកកន្លែងមកចូលមកតាមប្លោះនេះអូខេឥឡូវយើងចាប់ផ្ដើមតម្លាក់វាចុះវិញមិនគឺយើងកំពុងតែតម្លាក់វាចុះវិញហ្នឹងហេឃើញទេគឺយើងដាក់វាចូលទៅវិញទៅក្នុងកៅអីរបស់វាវិញទំនើបណាទំនើបមែនទេគឺថាតម្លៃចំពោះរថយន្តនេះផងដែរបងប្អូនអាចមកទិញបាននៅដលុចអូតូខ្ញុំប្រម៉ូសិនឲ្យគាត់បន្តិចព្រោះដោយសារតែគាត់សហការមួយយើងបងប្អូនអាចអញ្ជើញមកបាននៅដលុចអូតូនៅក្បែរអាគារ42ជាន់តែម្ដងគឺចម្ងាយពីអាគារ42ជាន់ឬក៏ហៅថា stop pet ចិននឹងប្រហែលជា500ម៉ែត្រហើយតម្លៃរបស់វាគឺប្រហែលជាជាងនិយាយទៅគឺល្បាក់ជាង 130,000 អញ្ចឹងបងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទរបស់គាត់បាននៅខាងនេះនេះលេខទូរស័ព្ទរបស់គាត់ហើយខ្ញុំបាទចេះមកលេខទូរស័ព្ទរបស់គាត់ចេញមកតាណាទីអូខេនេះគឺលេខទូរស័ព្ទរបស់គាត់ចឹងបងប្អូនអាចធ្វើការទំនាក់ទំនងតាមលេខទូរស័ព្ទហ្នឹងដើម្បីសាកសួរព័ត៌មានក៏ដូចជាចរចាតម្លៃបានអូខេជាមួយនឹងខ្ញុំលីបើសិនជាមានកំហុសខុសឆ្គងឬក៏ពាក្យសម្ដីណាមិនសមរម្យសូមបងប្អូនមេត្តាអធិស្ឋានអភ័យទោសដល់ខ្ញុំបាទផងហើយបើសិនជាបងប្អូនបានឃើញជាមួយនឹងវីដេអូរបស់ខ្ញុំហើយសម្រាប់ចិត្តទិញឬក៏សាកសួរព័ត៌មានបន្ថែមបងប្អូនអាចចូលទៅកាន់ page Camper Collection ក៏បានដែរដើម្បីសាកសួរព័ត៌មានបន្ថែមCamper Collection page ហើយ complete subscribe ជាមួយនឹង channel របស់ខ្ញុំ Camper Collection អូខេខ្ញុំលេសូមជូនពរបងប្អូនទាំងអស់គ្នាឲ្យជួបតែពុទ្ធពរទាំងឡាយ5ប្រការអាយុវណ្ណៈសុខៈពលៈបណ្ឌិតពិន្យកំបីគ្នាគ្នាឡាយធ្វើដំណើរជិតឆ្ងាយសុវត្ថិភាពហើយជាឲ្យឆ្ងាយពីគ្រឿងញៀនគ្រប់ច្បាប់ចរាចរណ៍គ្រប់ជីវិតខ្លួនឯងបាយបាយអូមួយទៀតអរគុណ camera man បាយបាយ